3 ថ្ងៃពលករខ្មែរចេញពីប្រទេសថៃវិលមកប្រទេសកំណើតកើនដល់ជាង 3000 នាក់ចំនួនទាហានថៃឈ្លានពានបូរណភាពទឹកដីកម្ពុជាបណ្ដាលឲ្យពលរដ្ឋអាជីវករនិងពលករខ្មែរវិលត្រឡប់ចូលស្រុកកំណើតកើនដល់ជាង 3000 នាក់រយៈពេល 3 ថ្ងៃឆ្លងកាត់តាមច្រកទ្វារនានាក្នុងខេត្តបាត់ដំបងលោកសឿមប៊ុនរិទ្ធអភិបាលរងខេត្តនិងជាអ្នកនាំពាក្យរដ្ឋបាលខេត្តបាត់ដំបងបានប្រាប់ឲ្យដឹងនៅថ្ងៃទី16ខែមិថុនាឆ្នាំ2025ថាមកទល់នឹងពេលនេះស្ថានភាពច្រកទាំង5ក្នុងភូមិសាស្ត្រខេត្តបាត់ដំបងបានដំណើរការបើកនិងបិទតាមកំណត់ធម្មតាប៉ុន្តែចំពោះច្រកទ្វារអន្តរជាតិដូងនៅតែរក្សាបិទតាមគោលការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាដដែលលើកលែងតែអ្នកថ្មើរជើងប៉ុណ្ណោះអនុញ្ញាតឲ្យពលរដ្ឋអ្នកដំណើរអាជីវករនិងពលករខ្មែរបានវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញដោយឡែកនៅតំបន់ច្រកទ្វារតំបន់ព្រំដែនអន្តរជាតិគីឡូលេខ13និងច្រកទ្វារតំបន់ចំនួន3ទៀតរក្សាការបើកនិងបិទតាមកំណត់ថ្មីចុងក្រោយដដែលដោយពេលព្រឹកគឺបើកដំណើរការនៅវេលាម៉ោង 9 ព្រឹកនិងបិទវិញនៅវេលាម៉ោង 4 រសៀលស្ថានភាពពុំមានអ្វីគួរឲ្យកត់សម្គាល់នោះទេមន្ត្រីអ្នកនាំពាក្យដដែលបានបន្តថាស្របតាមគោលការណ៍បើកនិងបិទខាងលើប្រជាពលរដ្ឋអ្នកដំណើរអាជីវករនិងពលរដ្ឋខ្មែរដែលជាអ្នកលក់ដូរនិងអ្នកធ្វើការនៅប្រទេសថៃបានវិលត្រឡប់ចូលមកប្រទេសកំណើតតាមការអំពាវនាវរបស់ប្រមុខថ្នាក់ដឹកនាំឆ្លងកាត់តាមច្រកទ្វារអន្តរជាតិច្រកទ្វារតំបន់ទាំង5ក្នុងភូមិសាស្ត្រខេត្តបាត់ដំបងដែលប្រជាពលរដ្ឋចាក់ចេញពីទឹកដីថៃនៅថ្ងៃទី14ខែមិថុនាឆ្នាំ2025មានចំនួន 1565 នាក់នៅថ្ងៃទី15ខែមិថុនាប្រជាពលរដ្ឋមានចំនួន820នាក់និងនៅថ្ងៃទី16ខែមិថុនាឆ្នាំ2025ម្សិលមិញនេះពលរដ្ឋចេញពីប្រទេសថៃសរុបចំនួន1089នាក់សរុបរយៈពេល3ថ្ងៃគឺមានចំនួន3474នាក់ត្រយងនាំសារពិតគ្រប់ទីកន្លែង